បាទបងតាក់ទងជាមួយនឹងអេសដែលយើងឆ្នៃគេមុនប្រើកែងមួយគ្រាប់ដល់មីគាត់តែកាត់មាត់ចាប់ហ្នឹងណាគឺយើងប្រើជាមួយនឹងទុយោទឹកភ្លៀងបងតែទប់ស្កាត់ក្លិនសម្រាប់វេរ៉ង់ដាហើយទុយោឡាបូហើយស៊ីងក៏យើងប្រើអញ្ចឹងដែរប៉ុន្តែករណីហ្នឹងគឺយើងប្រើសម្រាប់តែជាន់ទី1ជាន់ទី2ទី3ទី4អញ្ចឹងទៅកុំឲ្យវាមានបញ្ហាហើយបើស្ទះវាមិនមានស្ទះទេបងព្រោះតាមជាន់នីមួយៗគឺសម្រាប់ស៊ីហ្វុងយើងបានប្រើអេសយើងបាន P យើងបានប្រើ P trip រួចរាល់ហើយសម្រាប់ទប់ក្លិនប៉ុន្តែមកដល់ហ្នឹងគឺយើងទប់បន្តទៀតហើយ level ដែលទឹកធ្លាក់ពីលើមកក្រោមនេះគឺត្រឹមមកដីតិចតួចវាអត់ជាប់ទេអាហ្នឹងករណីទី1ហើយមួយទៀតតកតងជាមួយទុយោស៊ីងលាងចានយើងដាក់ដល់ដាច់តម្លៃពីស៊ីហ្វុងនិងឡាបូជាវានៅការកកស្ទះដោយសារស៊ីងវាមានជាតិខ្លាញ់អញ្ចឹងអាហ្នឹងគឺយើងដាក់ដាច់ដាច់តម្លៃហើយយើងប្រើអេសអញ្ចេះទូនទីរបស់វាគឺទប់ក្លិននឹងយើងអាចប្រើបានជាមួយទុយោទឹកភ្លៀងទុយោស៊ីហ្វុងទុយោឡាបូហើយប្រគុណយើងអត់ប្រើទេយើងប្រើទេសម្រាប់បំបែកកាកសំណល់អញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេព្រោះខ្ញុំខ្ញុំមាន experience ទៅលើការងារនឹងគួសមទៅលើប្រព័ន្ធទឹកអឺតាក់ទងជាមួយនឹងផ្ទះវិឡានៅខាងពេញហួតស្នោខ្ញុំធ្វើវាចូល4ឆ្នាំដែរហើយយើងមាន method ក្នុងការតម្លើងច្រើនដើម្បីទប់ក្លិនអញ្ចឹងណាបើសិនជា level នៅខាងក្រោម floor ខាងក្រោមទុយោស៊ីងយើងដាច់ដឡែកយើងអត់ប្រើអេសទេយើងប្រើ crystal សម្រាប់អឺរាំងស្ទះកាកសំណល់ដល់ពេលតាក់ទងជាមួយឡាបូគឺយើងប្រើកែងហើយឡាបូឬក៏ស៊ីហ្វុងឬក៏ទុយោទឹកម៉ាស៊ីនត្រជាក់យើងប្រើកែងបត់វាឲ្យផុតល្វែទឹកអញ្ចឹងវាក៏អត់មានបញ្ហាក្លិនដែរហើយសម្រាប់បច្ចេកទេសក្នុងការតម្លើងយើងមានច្រើន option នៅការទប់ស្កាត់កុំឲ្យវាមានបញ្ហាក្លិនកុំឲ្យវាមានបញ្ហាស្ទះងាយស្រួលក្នុងការ maintenance អញ្ចឹងវីដេអូខ្ញុំឆ្លើយតបតបងតែប៉ុណ្្នឹងទេអរគុណច្រើន។